មែនហើយស្បីត្បិតថាមនុស្សមានអាក្រក់មានល្អប៉ុន្តែយើងមិនកប់បីរឿងបន្តិចបន្តួចទៅពុះហែកទៅពុះជ្រែកឲ្យប្រជាជនប្រជាជាតិរបស់យើងបែកបាក់គ្នាទេហើយការបែកបាក់គ្នាកើតឡើងចេញអំពីសម្ដីអសរុះហ្នឹងឯងលោកទាំងឡាយហើយជេរគ្នាសាមគ្គីគ្នាទេការសាមគ្គីនេះគឺការពោលពាក្យពិរោះពិសាការអប់រំមនុស្សដោយហេតុនិងផលដោយសម្ដីដែលជាគតិបណ្ឌិតកុំនាំគ្នាប្រមាថការទៀនគ្នាកុំនាំគ្នាពោលពាក្យអសរុះដាក់គ្នានឹងគ្នាដែលធ្វើឲ្យយើងបាត់បង់តម្លៃជាមនុស្សផងនឹងបាត់បង់នៅសាមគ្គីផងហើយតាប្រកាន់ហើយបែកជាបាក់ជាក្រុមហើយមានអ្នកត្រមានអ្នកកាន់ជើងរៀងខ្លួនហើយអញ្ចឹងចង់ក្រោយរកអ្នកខុសអ្នកត្រូវមិនឃើញទេចំណេញតែខ្មែរបែកបាក់គ្នាទេអញ្ចឹងហើយខ្ញុំកណាខ្ញុំសូមផ្ដាំដល់ប្រជាពលរដ្ឋបរិស័ទទាំងអស់ដែលមានសក្តិជ្រះថ្លានឹងខ្ញុំកណាក្តីមិនទាន់មានសក្តិជ្រះថ្លានឹងខ្ញុំកណាក្តីសូមឲ្យលៃយ៉ាងម៉េចស្ថិតក្នុងក្របខ័ណ្ឌសាមគ្គីគ្នាហើយបច្ចេញនៅសមត្ថភាពរបស់ខ្លួនក្នុងការជួយជ្រោមជ្រែងដល់ប្រជាជាតិយើងដល់ប្រទេសយើងឲ្យបានរីកចម្រើនជាពិសេសសាសនារបស់យើងឲ្យបានឋិតថេរគង់វង្សនៅជាគំនិតជាបញ្ញាជួយជាគំនិតផ្លូវចិត្តផ្លូវកាយឲ្យដឹងបាបបុណ្យកុសលទាំងទោសនិងគុណទាំងឡាយពជាសុខកាយសบายផ្លូវធម៌យើងត្រូវរួមគ្នាជួយជាគំនិតលើយ៉ាងម៉េចឲ្យប្រយោជន៍នោះស្ថិតក្នុងប្រយោជន៍ជាតិរបស់យើងប្រយោជន៍សាសនារបស់យើងប្រជាជនយើងសង្គមយើងបងប្អូនកូនចៅយើងហើយតើកាលណាយើងរីកចម្រើនយើងអ្នកមានទៅគេគោរពឯងហើយលោកទាំងឡាយឥឡូវយើងកើតពីតកោកសិករក៏ដោយតែយើងខំប្រឹងកើតជាអ្នកមានទៅលែងអីគេគោរពគេកោតគេក្រែងទេប្រទេសជាតិយើងក៏ដោយងើបពីសង្គ្រាមក៏ដោយងើបពីកាប់ចាក់គ្នាក៏ដោយតែបើយើងប្រឹងប្រែងប្រទេសយើងឲ្យកើតជាប្រទេសអ្នកមានមានសេដ្ឋកិច្ចល្អមានប្រាក់ចំណូលល្អមានអ្នកចេះដឹងច្រើនលែងអីយើងនឹងត្រូវបានគេគោរពគេកោតប្រទេសជាតិយើងមានមុខមាត់ឡើងវិញទេបើចង់សូមឲ្យយើងរក្សានៅតម្លៃថ្លៃធូរជាប្រជាជាតិមួយដែលមាននៅសណ្ដាប់ធ្នាប់នៅសាមគ្គីហើយបង្កើតឲ្យមានភាពរីកចម្រើនលើគ្រប់វិស័យបូករួមវិស័យសាសនានេះនមធុរតនត្យសវន្តិមិខ្ញុំបកណាម្ចាស់សូមធ្វើការក្រាបនមស្ការថ្វាយបង្គំពុះពិជុំ3នៃព្រះត្រៃរតន៍មានពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈដោយស្ដីគ្រប់ស្ដីជាឆ្លាកោក្រែងក្រៃលែងសັບសັບកាលសូមធ្វើការនមស្ការថ្វាយបង្គំចំពោះគុណាគុណម្ចាស់
គ្រប់ព្រះអង្គដែលមានប្រវត្តិមានចម្រើនពរអស់លោកជាអិសរាធិបតីសម័យដើមទានប្រធានដើមបុណ្យទាំងអស់ដែលមានវត្តមានក្នុងវេលាឱកាសនេះប្រកបដោយសេរីសួស្តីក្នុងទិដ្ឋីថ្ងៃអាទិត្យ13កើតខ្នើតខែចែកឆ្នាំរោងឆោស័កពុទ្ធសករាជ2567លុះដល់ថ្ងៃមរោចខែពិសាទើបពេញជាពុទ្ធសករាជ2568ក្នុងគ្លាអាកាសប្រកបដោយអ្នកខត្តរិកសេរីសួស្តីដល់ឧត្តមឧត្តមអ្នកលោកជំទាវអ្នកអុកញ៉ានាងវិសាខាពុទ្ធសាសនុបឋមគតិបណ្ឌិតសៀងចន្ទហេងព្រឹទ្ធមេដាពណ្ណវសាសៀងសុហឿងត្រូវជាមេដាបានប្ររពធ្វើនៅពិធីក្រុងពលីដើម្បីឆ្លងនៅសមិទ្ធផលស្ពានថ្មមួយខ្សែចូលទៅកាន់ទីបរិវេណឧសាននីប្រជេតដីក្នុងវត្តចន្ទបចោតនារាមហើយវត្តសិទ្ធនិងលោកជំទាវសវុតសុបញ្ញរតអនុរដ្ឋលេខាធិការក្រសួងកិច្ចការនារីនិងស្វាមីព្រមទាំងសហការីទាំងអស់បានប្រពន្ធដូចផ្ដើមធ្វើនៅបុណ្យផ្កាប្រាក់មហាសាមគ្គីដើម្បីប្រមូលយកនថវិការកសាងទេវាសិក្សឋានសម្រាប់បាសកបាសិកាលោកយាយលោកតាសិស្សសានុសិស្សដែលនៅសិក្សារៀនសូត្រព្រះបរិយ័តនេះក្នុងវត្តចន្ទបចោតនារាមក្នុងវេលាអាកាសនេះព្រមគ្នាដែរប្រកបដោយសេរីសួស្តីនិងអ្នកខត្តរិទ្ធណាស់លោកទាំងឡាយហើយបុណ្យនេះរាប់ជាបុណ្យឥតព្រៀងទុកមិនបានទៅបកោប្រកាសអញ្ជើញហៅធៀបហៅសម្បត្តិឯណាទេគឺអស់លោកជាពុទ្ធបរិស័ទមាមិកជនគ្រប់ទិសទីទាំង25រាជធានីខេត្តបានស្រស់ស្រួលចូលរួមសាលនាវេលាអាកាសនេះច្រើនម៉ឺនអ្នកនេះអ្នកដែលមកដល់អ្នកដែលមិនទាន់មកដល់នៅស្ទះអីក្អមស្រីធ្វើក្អមឯណោះផ្លូវដែលមកមាន4ខ្សែមកកាន់វត្តចន្ទបចោតនារាមនេះតែ4ខ្សែនោះសោតស្ទះទាំង4ខ្សែបលិះនោះយកមកខេតអស់ពី3ស្រុកមកថែមទៀតដើម្បីមកជួយសម្រួលចរាចរណ៍និងអ្នកដែលបានមកដល់ឃើញប៉ុណ្ណឹងសិនទៅវិញអស់ពាក់កដាលទៅហើយនៅអ្នកដែលមិនទាន់មកដល់នោះជាងពាក់កដាលទៀតមិនដឹងស្មានណាបានមកដល់ទេពូសួរគេទៅមិនទាន់បាត់ស្ទះទេនៅតែស្ទះហ្នឹងឯងនេះរອບជាបុណ្យរបស់លោកមន្តាវអុកញ៉ារອບជាបុណ្យរបស់លោកមន្តាវរដ្ឋអនុរដ្ឋលេខាធិការដែលជាមនុស្សសម្បូរដោយញាតសម្បូរដោយសេរីកាលណាដែលបុណ្យមិនបានបង្ខំនេះគឺមកដោយសេចក្តីរិទ្ធនេះគឺពិតណាស់ថាជាបុណ្យប្រកបដោយបុណ្យក្នុងកាលកន្លងមកបឋមសិស្សឲ្យកើតឡើង
ហើយក៏សូមខន្តីអធិស្ឋៃអត់ទោសដល់សំណាក់ឯកដំលោកទាវអង្គម្ចាស់ព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីឯកដំលោកទាវមហាពុទ្ធបរិស័ទទាំងអស់ធម្មតាទេតែមនុស្សច្រើនហើយការរៀបចំបានចប់សពគ្រប់បានយករចនាប័ទ្មតាស្ពានកំពង់ក្តីឬក៏ស្ពានអង្គរឬក៏ស្ពានបារាយអីឯណាឯណីទេគឺបញ្ចូលគ្នាដោយគំនិតឆ្លាញ់ចង់បានរបស់ម្ចាស់សទ្ធាតែឆ្នើមគឺលោកមន្តីអុកញ៉ាជាមួយនឹងគំនិតបច្ចេកទេសជីវនិងអ្នកប្រឹក្សាយោបល់ផ្សេងៗនេះនឹងយើងយកអញ្ចឹងបានតែគេមានចងល់ក៏សួរថានេះអីពោះរចនាប័ទ្មហ្នឹងថានេះតែរចនាប័ទ្មនេះក្នុងប្រាសាទព្រះវិហារហើយនេះនោះមិនមាននៅនឹងស្ពានទេគឺនៅនឹងចន្ទើប្រកាន់ដៃចន្ទើឡើងពីគោចរៈទី1ទៅកាន់គោចរៈទី1ទៅហើយសាងឡើងពីថ្មបាយក្រៀមការបង្គំតាមលក្ខណៈបែបបទបុរាណប៉ុន្តែលាយសម័យខ្លះព្រោះបុរាណកាលណាលោកគុំស្ពានលោកស្លដៃចាក់លោកលាក់ស្ពានអញ្ចឹងទៅលោកស្លដៃចាក់ស្លលោហៈចាប់ជាមួយថ្មដល់តែយើងឥឡូវរកដៃស្លឯណាបានលេងស៊ីម៉ង់នៅស្រួលដាក់តែដៃទៅជាប់ដែរជាប់ដូចគ្នាគ្រាន់តែថាដៃយូរវែងជាងតែយើងក៏មានដៃក្នុងនោះដែរតែបុរាណលោកប្រើថ្មល្អិតជាងយើងយើងប្រើថ្មមួយដុំទម្ងន់15តោនអានបំផុតក៏4តោនមកដែលតូចបំផុតត្រូវតម្កល់នៅក្នុងស្ពានលម្អដោយរាជសីរាជសីហ្នឹងលម្អដោយក្បោក្បាច់រចនាអង្គរវត្តសម័យអង្គរអដោយសិលាចារឹកលម្អដោយចារឹកកថាផ្សេងផ្សេងដែលបញ្ជាក់អំពីសម័យកាលក្នុងការកសាងអញ្ចឹងស្ពាននេះមិនត្រឹមតែបំរើឲ្យសាធារណប្រយោជន៍របស់មហាប្រជាពុទ្ធបរិស័ទទេបំរើឲ្យក្នុងវិស័យសាសនាផងបំរើឲ្យក្នុងវិស័យវប្បធម៌អរិយធម៌របស់ប្រទេសជាតិផងព្រោះកាលណាយើងកោះកកាយនៅសម្បត្តិមរតកដូនតាដែលនឹងត្រូវបាត់បង់ឲ្យងើបឡើងវិញក្នុងសម័យបច្ចុប្បន្នដែលប្រទេសកំពុងតែមានការអភិវឌ្ឍរីកចម្រើនទៅមុខជាបន្តបន្ទាប់នេះយើងឃើញថាសំណង់អគារស៊ីវិល័យទំនើបបត្យកម្មសំណង់ទំនើបផ្សេងផ្សេងរីករាលលូតលាស់ដេកដាស់ពេញប្រទេសប៉ុន្តែសំណង់ដែលបង្ហាញអំពីអត្តសញ្ញាណអំពីប្រពៃណីទំនៀមទម្លាប់នោះ
ស្ទើរតែនឹងបាត់បង់មានការផ្ញើខ្លួនតែក្នុងក្រសួងស្ថាប័នធំធំមានការផ្ញើខ្លួនតែនឹងវត្តអារាមអញ្ចឹងវត្តអារាមដើរតួសំខាន់ណាស់ក្នុងការអភិរក្សនិងអភិវឌ្ឍសំណង់បែបបុរាណទំនើបថ្មីត្បិតថាយកលំនាំបែបបទប្រពៃណីរបស់បុរាណក៏ពិតមែនប៉ុន្តែយើងអភិវឌ្ឍឲ្យទាន់សម័យកាលដើម្បីបំរើតម្រូវការក្នុងសម័យបច្ចុប្បន្នទន្ទឹមនឹងនោះសោតយើងត្រូវគិតល្អិតល្អន់ពីរចនាបថរចនាបថនោះកុំឲ្យមានការដោយប្រទេសជិតខាងនាំឲ្យមានចំនួនរវាងបរិស័ទនិងបរិស័ទរវាងរដ្ឋនិងរដ្ឋកប់3កោះកកាយសិក្សាឲ្យຫມត់ចិត្តអំពីក្បោក្បាច់ប្រពៃណីទំលៀមទម្លាប់និងសិក្សាឲ្យច្បាស់លាស់ពីសម័យកាលដើម្បីសបញ្ជាក់ឲ្យឃើញអំពីម្ចាស់ភាពជាម្ចាស់ក្នុងរបបនៃជនជាតិនីមួយនេះមួយបៃតបិតថារចនាបថនោះសំខាន់ហើយតែគុណភាពនៃសោតក៏សំខាន់ដែរព្រោះសំណង់ពេលដែលយើងចាប់ផ្ដើមកសាងគឺចាយវាយនៅថវិកាដែលជាកម្លាំងញើសឈាមរបស់រដ្ឋរដ្ឋនេះសំដៅលើអ្វីរដ្ឋនេះគឺសំដៅលើរាជប្រជានឹងឯងព្រោះចំណូលដែលបានមកក្នុងរដ្ឋក៏បានមកអំពីរាជប្រជាចំណូលដែលកសាងសមិទ្ធផលនានាក្នុងវត្តក៏បានមកអំពីសំណាក់រាជប្រជាដូចគ្នាអញ្ចឹងយើងមិនអាចធ្វើសំណង់ដែលអត់មានគុណភាពហើយមិនអាចប្រើប្រាស់បានបំផ្លាញទាំងធនធានធម្មជាតិបំផ្លាញទាំងសម្បត្តិថវិការបស់ប្រជាជាតិផងដែរអញ្ចឹងយើងត្រូវគិតពីគុណភាពកាលណារចនាប័ទ្មត្រឹមត្រូវហើយគុណភាពត្រឹមត្រូវអាចបំរើឲ្យវិស័យសាធារណៈបានតាមគម្រោងតាមផែនការដែលបានព្រៀងទុកដើម្បីធានាឲ្យបាននូវសវត្ថិភាពនិងស្ថិរភាពរបស់សំណង់ទី3នោះគឺគិតទៅលើការប្រឹកប្រែងនិងស្គាល់អំពីគុណតម្លៃនៃសំណង់ដែលចាំបាច់និងមិនចាំបាច់យើងបច្ចុប្បន្នទៅក្រោយពីរបបខ្មៅងងឹត3ឆ្នាំ8ខែ20ថ្ងៃអ្នកដែលចេះផ្នែកស្ថាបត្យកម្មដែលហោចទៅគ្រប់ផ្នែកគ្រប់វិស័យទាំងអស់គឺបាត់បង់អ្នកចេះស្ទើរតែទាំងស្រុកក្នុងប្រទេសអញ្ចឹងសំណង់ដែលយើងធ្វើក្រោយពីនងមកនោះគឺធ្វើទៅឲ្យតែបានបានមិនថាសំណង់សាសនាមិនថាអគារផ្សេងៗតាមកន្លែងនីមួយៗទេភាគច្រើនគឺយើងធ្វើឲ្យបានសិនអញ្ចឹងហើយ
ដល់តែពេលក្មេងចំនួនក្រោយ20ឆ្នាំចុងក្រោយនេះកើតមកច្រឡំថានងជាវប្បធម៌របស់ខ្លួននេះជារឿងដែលយើងគួរតែលើកមកគិតនិងពិភាក្សាគ្នាឡើងវិញសំណងរបស់យើងបច្ចុប្បន្ននេះប្រជាជនរបស់យើងប្រជាជាតិរបស់យើងនេះភាគតិចណាស់ដែលស្គាល់ច្បាស់ថាណាជារបស់ឯងណាជារបស់គេដែលតាមពិតទៅរបស់យើងទីដើមគឺស្អាងស្អាតល្អវិចិត្រប្រណិតផ្ចិតផ្ចង់ណាស់គ្រប់សំណងនិងធានាទាំងគុណភាពទៅទៀតប៉ុន្តែដោយសារតែយើងមានកម្មវិរៈធ្វើឲ្យប្រទេសជាតិយើងទរន្ទរាដិនបាត់បង់អ្វីដែលជាផុសតាំងស្ទើរតែទាំងអស់ក្នុងសំណងចេះនៅសាលប្រាង្គប្រាសាទចេះនៅសាលព្រះបរមរាជវាំងចេះនៅប្រសាលសារមន្ទីរជាតិចេះនៅសាលវត្តខ្លះដែលបង្ហាញពីតសញ្ញាកុំអីយើងលេឡាព្រោះតែច្រឡំឡប់ហើយវិញយើងធ្វើឲ្យបានសិនព្រោះយើងខ្វះអ្នកបច្ចេកទេសអ្នកចេះដឹងនិងខ្វះនៅធនធានប៉ុន្តែចូលមកដល់សម័យថ្មីនេះយើងមិនអាចធ្វើទៅតាមបែបនោះទៀតបានទេគឺពេលដែលធ្វើត្រូវគិតអំពីគុណភាពនិងសុខភាពជាចម្បងដើម្បីរក្សាមុខមាត់របស់ប្រទេសយើងឡើងវិញរបស់ជនជាតិយើងឡើងវិញអញ្ចឹងបានថាឥឡូវហ្នឹងធ្វើតែមិនស្រួលហ្នឹងមិនបានទេដូចព្រះនៅវត្តណានោះវត្តវាលខេត្តពោធិ៍សាត់ថាជាកំហុសអ្នកធ្វើទេមិនមែនទេតែសម័យនោះវាអត់មានអ្នកធ្វើចេះតែធ្វើតែបានសិនទៅប៉ុន្តែដល់តែលេចជារូបរាងគេមានការគិតនិងការពិចារណាវែកញែកដល់តែកែសម្រួលមកសុខភាពស្អាតបាតមកក៏ឃើញទទួលការគ្រប់គ្រងវិញអញ្ចឹងខ្ញុំមកណាខ្ញុំសូមទូលប្រគេនដល់ព្រះសង្ឃគ្រប់ព្រះអង្គយានញោមពុទ្ធបរិស័ទទាំងអស់ធ្វើអីក៏ដោយចាប់ពីពេលនេះទៅសូមឲ្យគិតសុខភាពនិងគុណភាពឲ្យមែនទែនដៃហើយទៅសូមបីតែម៉ងបញ្ចុះស័កសពពីដើមយើងចេះតែយកម៉ងរបៀបចិនអីចឹងដែរណាប៉ុន្តែឥឡូវនេះម៉ងរបៀបខ្មែរក៏គេធ្វើកើតដែរអញ្ចឹងយើងគប្បីគិតត្រិះរិះពិចារណាព្រោះដីនេះជាដីដែលបដូរដោយឈាមខ្មែរដើម្បីរក្សាឲ្យបាននៅឯករាជ្យភាពកូរណភាពទឹកដីអធិបតេយ្យរក្សាឲ្យបាននៅគុណតម្លៃដែលជាសក្ខីភាពរបស់ប្រជាជាតិអញ្ចឹងមិនមែនតែយើងមានប្រាក់ចេះតែធ្វើទៅនោះទេគឺប្រាក់យើងនេះបើចាយឲ្យខុសគឺស្មើនឹងបំផ្លាញជាតិខ្លួនឯងបើចាយឲ្យត្រូវស្មើនឹងការលើកតម្លៃតបស្នងសង្គុណដល់ផែនដីដែលជាប្រជាជាតិខ្លួនឯងរស់នៅសំបីតែផ្ទះយើងធ្វើយើងត្រូវគិត
អំពីរចនាបថជាបឋមប្រធានកុំឲ្យគេទាំងស្រុងពេកបើយកគេក៏យកទៅចោះឲ្យមានគេខ្លះតែកុំភ្លេចម្ចាស់ខ្លួនឯងខ្លះដែរប្រទេសជាតិនេះដូចជាសរីរៈរាងកាយរបស់យើងអញ្ចឹងចំណែកវប្បធម៌ដូចជាឈាមរបស់សរីរៈរាងកាយនឹងអញ្ចឹងបើកាលណាសរីរាងកាយនេះយកតែឈាមប្រភេទផ្សេងមកចូលក្នុងរាងកាយយូរបន្តិចម្ដងរាងកាយនេះនឹងត្រូវស្លាប់ព្រោះខុសប្រភេទឈាមយ៉ាងណាមិញប្រទេសជាតិនេះទៅមូលក៏ដូចគ្នាដែរបើកាលណាប្រើប្រាស់នៅវប្បធម៌របស់អ្នកដទៃច្រើនពេកនោះឲ្យច្រើនជាងវប្បធម៌របស់ខ្លួនឯងនោះនោះគឺប្រទេសជាតិយើងនឹងប្រឈមនៅនឹងការបាត់បង់យើងសប្តាហ៍ថ្ងៃនាំគ្នាសប្បាយទាំងនឹងការសប្បាយនេះធ្វើឲ្យយើងហួសក្នុងការគិតលោកទាំងឡាយហើយបច្ចុប្បន្ននេះពិភពលោកកំពុងតែដើរដល់ចំណុចដែលភ័យអភ័យព្រួយព្រោះវិបត្តិរ៉ាំរ៉ៃសេដ្ឋកិច្ចវិបត្តិរ៉ាំរ៉ៃនៃសង្គ្រាមមជ្ឈមបូព៌ាមិនដឹងតែថ្ងៃណាស្រាក់ស្រាងអញ្ចឹងសូមឲ្យប្រជាជាតិកម្ពុជាទាំងមូលនេះបែសតិរលឹកគិតបន្តិចអំពីស្ថានភាពបច្ចុប្បន្នជៀសវាងនៅការចាយវាយណាដែលមិនចាំបាច់ព្យាយាមដោះបំណុលឲ្យផុតស្រឡះនិងកុំបង្កើតបំណុលថ្មីព្រោះថាមិនដឹងថាថ្ងៃខាងមុខបានគេឬបានយើងទេនេះមិនមែនជាបញ្ហាស្រុកទេយើងទេជាបញ្ហាសកលថៃសៀមវៀតណាមខ្មែរអីក៏ដោយឡាវលាវភូមាអីអស់គ្នាយើងកុំសប្បាយរហូតដល់ភ្លេចគិតធ្វើឲ្យខ្លួនប្រឈមមុខក្នុងការលំបាកប៉ុន្តែបើជ្រុលជាលំបាកហើយមិនមែនឲ្យយើងរត់ទៅស្លាប់ទៅសម្លាប់ខ្លួនទៅចង់ករត់ចោលស្រុកអីទេគឺសូមឲ្យយើងនៅតស៊ូឲ្យបានទាំងអស់គ្នាក្នុងក្របខ័ណ្ឌនៃរយៈកាលដែលយើងកំពុងជួបនេះបើជីវិតនៅរឿងគ្រប់យ៉ាងមានឱកាសជានិច្ចប៉ុន្តែបើអស់ជីវិតហើយនៅមួយជំហានទៀតដល់ក៏មិនដល់ដែរលោកទាំងឡាយហើយជីវិតនេះណាគឺអញ្ចឹងឯងបើមានតែសុខមិនមានទុក្ខម្លោះមិនសំបីមានសម្បញ្ញត្តិញាណត្រាស់ដឹងដើម្បីបង្ហាញផ្លូវឲ្យយើងរំលត់ទុកទេគឺថាក្នុងការកើតជាមនុស្សនេះ
គឺសង្កត់តែត្រូវប្រឈមជាមួយនឹងទុករៀងរៀងខ្លួនយ៉ាងណាក្នុងលោកតែជួយរំសាយទុករបស់យើងបានដូចជាសប្តាហ៍ថ្ងៃប្រទេសយើងកំពុងតែជួបជាមួយនឹងការរាំងស្ងួតឥតភ្លៀងនេះជាដំណើររបស់ផែនដីផែនអីផែនដីដើរដល់ចំណុចកាលនេះគឺមកពីមនុស្សយើងខ្វះគុណធម៌ធ្វើឲ្យផែនដីដើរដល់ដំណាក់កាលហ្នឹងឯងយើងគិតមើលសប្តាហ៍ថ្ងៃតើមនុស្សល្អច្រើនជាងមនុស្សក្រក់ឬមនុស្សអាក្រក់ច្រើនជាងមនុស្សល្អកាលណាមនុស្សអាក្រក់ច្រើនជាងដំណើរនៃធម្មជាតិអាក្រក់ក៏ជួបច្រើនជាងដែរត្រូវក្តៅក្តៅពេកទៅត្រូវត្រជាក់ត្រជាក់ពេកទៅត្រូវភ្លៀងក៏ភ្លៀងច្រើនពេកទៅត្រូវមិនភ្លៀងក៏អត់ព្រួយសោះទៅទេវតាមិនអាចលុកដៃចូលក្នុងរឿងដំណើររបស់ធម្មជាតិក្នុងអន្តរកម្មនេះទេព្រោះតែដំណើរធម្មជាតិបែបនេះមកអំពីមនុស្សសត្វអ្នកបកកដោយការខ្វះនៅសិល5ដោយការប្រព្រឹត្តនៅអបាយមុខផ្សេងផ្សេងពីស្រុកខ្មែរយើងប្រព្រឹត្តអបាយមុខយ៉ាងម៉េចទៅគិតមកចូលឆ្នាំនេះមួយថ្ងៃអ្នកវិសាគ្រឿងសង្វឹកប្រហែលជាចូល6លានដុល្លារក្នុងមួយថ្ងៃទាំងប្រទេសនេះគឺជាបាយមុខមួយដែរហើយយើងកុំគិតថានោះជារឿងមិនអីតានេះនិយាយតែប្រទេសកម្ពុជាយើងមុខបាទចុះប្រទេសផ្សេងផ្សេងក៏គេធ្វើអ៊ីចឹងដែរនោះហើយមនុស្សសពថ្ងៃបាត់នៅការកតញ្ញូកតវិធីច្រើនបាត់នៅអភិសមាចារច្រើនមិនថាបុរសនិងស្ត្រីទេធម៌អភិសមាចារប្រចាំរូបរាងកាយលោកទាំងឡាយខ្ញុំក៏ណាខ្ញុំមិនស្ដីបន្ទោសទេតែខ្ញុំក៏ណាខ្ញុំលើកឲ្យលោកទាំងឡាយពិចារណាក្រៃបានជាកតិខ្លះដើម្បីឲ្យលោកទាំងឡាយយកទៅអប់រំទូមានក្នុងអង្គអាត្មាខ្លួនឯងនេះឲ្យងាកមករកផ្លូវត្រូវបញ្ហាសេដ្ឋកិច្ចมันអាចតែគាត់ស្រំទេវតាឯណាទីជួយឲ្យសេដ្ឋកិច្ចល្អប្រសើរអីទេគឺអាស្រ័យលើសមត្ថភាពរបស់យើងកំណត់បញ្ញារបស់យើងចេះរស់ក្នុងអន្តរកម្មនេះដើម្បីជំនាញបាននៅសេចក្តីថ្លៃថ្នូរក្នុងការរស់នៅក្នុងជីវភាពប្រចាំប៉ុន្តែបើជ្រុលជាចាយវាយហើយសូមឲ្យការចាយវាយនោះជាប្រយោជន៍សម្រាប់ជាតិនិងសាសនាកុំឲ្យការចាយវាយនោះទៅជាការបំផ្លាញតែហើយទៅសូម្បីតែខ្លួនឯងក៏ជាអ្នកបំផ្លាញខ្លួនឯងដែរនោះលោកទាំងឡាយពិភពលោកយើងដើរដល់ដំណាក់កាលមួយដែលមនុស្ស
ស្ទើរតែបាត់នៅសង្ឃៈធរតើភាពអត្មានិយមបើយើងបន្តតែបែបនេះទៅទៀតយូរមិនឆាប់មនុស្សជាតិយើងនឹងជួបនៅហើយបើធំមកជាតិដើរខុសប្រកតីបន្តិចទៀតវិបត្តិស្បៀងអាហារនឹងកើតមានសម្រាប់មនុស្សជាតិមិនថាក្នុងប្រទេសណាទេឲ្យតែវិបត្តិធម្មជាតិដើរដល់ផ្លូវមួយដែលលំបាកដល់ខែរាំងរាំងពីរដល់ខែភ្លៀងភ្លៀងច្រើនពីរយូរឆាប់វិបត្តិស្បៀងកើតហើយដល់ដំណាក់កាលនេះតែរកអ្នកណាមកជួយក្រៅពីយើងចេះជួយចេះទុកដាក់ខ្លួនឯងចេះសន្សំហើយកាត់បន្ថយការចាយវាខ្ជះខ្ជាយការប្រើប្រាស់ខ្ជះខ្ជាយមែនហើយការប្រើប្រាស់ជាចរន្តនៃសេដ្ឋកិច្ចប៉ុន្តែការប្រើប្រាស់ដោយលើសតម្រូវការវិញនោះមិនមែនជាចរន្តទេចូលលក្ខណៈពផ្លាញចរន្តហើយជាងការបរិភោគសុំមិលោកទាំងឡាយបរិភោគឲ្យត្រូវល្មមក្នុងគុតគុំកាហ្វេគ្រួសារកុំឲ្យសល់ពោពិសពេកតែទាំងអស់នេះវាជាចំណែកមួយក្នុងការបំលែងនៅគុណធម៌ដែលមិនចាំបាច់លោកទាំងឡាយក្នុងវិស័យពុទ្ធសាសនាគឺពឹងសំខាន់ទៅលើប្រជាពុទ្ធបរិស័ទអញ្ចឹងហើយបើប្រជាពុទ្ធបរិស័ទជួបជាមួយនឹងការលំបាកវិស័យសាសនាក៏លំបាកទៅតាមនោះដែរអញ្ចឹងហើយទើបវិស័យសាសនាក្នុងរដ្ឋនេះដើរតួយ៉ាងសំខាន់ក្នុងការអប់រំនៅសតិអារម្មណ៍របស់ប្រជាពលរដ្ឋសាធដើម្បីចូលរួមជាចំណែកមួយបង្ហាញនូវភាពកក់ក្តៅជូនប្រជាពលរដ្ឋសាធនិងបរិស័ទរបស់ខ្លួនគ្រប់សំណាក់នៃកាយសាសនាទាំងអស់គឺចូលរួមក្នុងការបង្រៀនមនុស្សឲ្យស្គាល់អំពីតម្លៃនៃសកលសន្តិភាពព្រោះបើមិនដូច្នោះទេមនុស្សនឹងព្រឹកព្រេងរហូតដល់បំផ្លាញចោលនៅសន្តិភាពដែលខ្លួនមានធ្វើឲ្យខ្លួនជួបនៅរឿងចលាចលសន្តិភាពទីនេះมันសំដៅទៅលើសង្គ្រាមតែម្យ៉ាងតែសំដៅទៅលើបញ្ហាផ្លូវចិត្តរបស់ប្រជាពលរដ្ឋសាធិព្រោះថាបើប្រជាពលរដ្ឋសាធិឬក៏បរិស័ទឬក៏ប្រជាជនក្នុងប្រទេសមួយនោះជួបវិបត្តិច្រើនទាំងបញ្ហាសេដ្ឋកិច្ចបញ្ហាគ្រួសារតើក្នុងផ្លូវកាយរបស់ជាបុរាណមានកម្លាំងចិត្តក្នុងការអភិវឌ្ឍទេមានទេនៅតែដេកទូទុកទៅនៅនឹងឯងអញ្ចឹងហើយយើងទាំងឡាយគប្បីចេះអប់រំចិត្តយើងឲ្យនឹងថឹងក្នុងអន្តរកាលបច្ចុប្បន្ននេះក៏ដូចជាក្នុងអន្តរកាលខាងមុខពុះពៀកជំនះគ្រប់ឧបសគ្គដើម្បី
ធ្វើខ្លួនយើងឲ្យប្រសើរញ៉ាំងមនុស្សជុំវិញខ្លួនយើងឲ្យប្រសើរញ៉ាំងសង្គមក៏ដូចជាប្រទេសជាតិរបស់យើងឲ្យប្រសើរអាស្រ័យលើកម្លាំងសាមគ្គីរបស់យើងខ្មែរបើសាមគ្គីខ្លាំងតាំងពីបុរាណមកប៉ុន្តែបបៃគ្នាក៏វិនាសខ្លាំងដែរសម័យមហានគររុងរឿងទៅបានអាស្រ័យខ្មែរជឿជាក់លើមគ្គទេសដឹកនាំរបស់ខ្លួនហើយបដូរផ្ដាច់ក្នុងកម្លាំងសាមគ្គីសម័យក្រោយក្រោយមកដោយសារចំនួនសាសនាបាត់បង់ចំនួនលើឋានៈដឹកនាំលើមគ្គទេសខ្លួនឯងធ្វើឲ្យប្រជាជននៅសល់តិចស្ទើរតែបាត់ពីប្រទេសស្ទើរតែគេលេបទៅទៀតនោះយើងមើលក្នុងរជ្ជកាលសត្រីអង្គមីជាដើមប្រទេសយើងបាត់តែម្នាសល់ប្រមាណខេត្តសម័យណានិគមយមបរាំងបានមកវិញខ្លះខ្លះទៅក្រោយមកក៏បានខ្លះទៀតមកបានប៉ុណ្ណឹងហើយបាត់បង់សាមគ្គីគ្នាទៀតទៅទៀតដែរវិញអស់ទៀតប៉ុន្តែចូលមកដល់សម័យបច្ចុប្បន្នយើងនៅសល់ទឹកដីនៅសល់បរណភាពទឹកដីនៅសល់ឯករាជ្យភាពជាតិអធិបតេយ្យភាពសិទ្ធិក្នុងជំនឿនិងសាសនាអញ្ចឹងសូមឲ្យយើងប្រកាន់នៅគំនិតដើមឡើងវិញគឺធ្វើម៉េចពង្រួបពង្រួមគ្នាកុំឆ្លោះគ្នាដោយនិន្នាការនយោបាយអ្នកនយោបាយទុកឲ្យអ្នកនយោបាយគេឆ្លោះគ្នាទៅតែយើងជាប្រជាពលរដ្ឋនេះកុំឆ្លោះគ្នាតាមអ្នកនយោបាយគឺក៏បិទពង្រួបពង្រួមគ្នាព្រោះអ្វីដឹងទេព្រោះយើងសឹកតែជាខ្មែរដូចគ្នាទេមួយម៉ាត់ណាក៏ជាពាក្យស្នេហាជាតិដូចតែគ្នាដែរចុះបើខ្ញុំក៏ស្នេហាជាតិអ្នកក៏ស្នេហាជាតិតើឆ្លោះគ្នាធ្វើអីយើងស្រឡាញ់អ្នកណាខាងណាយើងទុកតែក្នុងចិត្តទៅប៉ុន្តែពេលដែលយើងជ្រើសអ្នកណាជាអ្នកដឹកនាំហើយយើងអបិយជឿជាក់លើឋានៈដឹកនាំរបស់យើងព្រោះយើងបានជ្រើសរើសគេហើយហើយយើងបង្កើតឲ្យមានកម្លាំងសាមគ្គីភាពដើម្បីធានាបាននូវការពង្រួបពង្រួមរវាងអ្នកបម្រើប្រជាពលរដ្ឋនិងពលរដ្ឋដែលជាម្ចាស់ប្រទេសឥឡូវយកអភិវឌ្ឍមកធ្វើអីបើសិនជាខ្មែរយើងអត់សាមគ្គីគ្នាតើសប្បាយទៅកើតទេមិនសប្បាយកើតទេប៉ុន្តែបើយើងអភិវឌ្ឍហើយយើងធានាបាននូវការសាមគ្គីគ្នាទៀតនោះតើអ្នកណានឹងបំផ្លិចបំផ្លាញយើងបានទៀតអត់ទេអញ្ចឹងសូមឲ្យលោកទាំងឡាយសាមគ្គីគ្នាឲ្យមែនតែនហើយឈប់ឈ្លោះគ្នាទៀតទៅខ្មែរដូចគ្នាទេឈាមយើងរួមភាសាដកតងារអបញ្ញាចេញដកតងារមន្ត្រីចេញដកតងារមេភូមិចៅសង្កាត់ចេញសឹកតែប្រជាពលរដ្ឋខ្មែរតែមួយអញ្ចឹងហើយយើងបន្តការបែកបាក់គ្នាដល់ពេលណាទៀតមកដល់សម័យកាលនេះហើយ
យើងមកដេចមិនពង្រួបពង្រួមគ្នាមកមិនធ្វើបញ្ហាសតិអារម្មណ៍យើងឲ្យជ្រះស្រឡះឈប់សង្ស័យគ្នាឈប់លៀបពណ៌គ្នាឈប់ប្រកាន់គ្នាហើយចូលរួមបញ្ចេញនៅការជួយនៅប្រទេសជាតិរបស់យើងតាមលទ្ធភាពមិនមែនថាតើតើយើងទៅធ្វើអ្នកនយោបាយទៅយើងជួយប្រទេសបាននោះទេតែយើងជាប្រជាពលរដ្ឋហ្នឹងក៏យើងជួយប្រទេសយើងដែរដូចខ្ញុំកណាងខ្ញុំអញ្ចឹងមានតែធ្វើនយោបាយទៅធ្វើអីអត់ទេធ្វើតែបុណ្យសន្សាតនាំប្រជាពលរដ្ឋយើងកសាងការជាសមាធិផ្សេងផ្សេងហើយសមាធិនេះកើតឡើងពីខ្ញុំកណាហ៎កើតឡើងពីលោកមន្ត្រីអង្គការហ៎ថាអត់ទេកើតឡើងពីកម្លាំងសាមគ្គីគ្នាទាំងអស់គ្រប់ជ្រុងជ្រោយបូករួមជាមួយម្ចាស់សទ្ធាបន្តិចទៀតទឹកដីនេះកើតជាទឹកដីពិសិដ្ឋបរិបូរដោយសំណង់សភាតយកម្មល្អល្អប៉និតប៉និតព្រោះអាស្រ័យទៅកម្លាំងសាមគ្គីឥឡូវបើខ្ញុំរាប់តអ្នកមានកំរាប់អ្នកក្រមើលធ្វើកើតទេកើតទេរាប់តអ្នកក្រកំរាប់អ្នកមានមើលធ្វើកើតទេធ្វើកើតទេអ្នកមានប្រៀបបីដូចជាកង់4អញ្ញាធោប្រៀបបីដូចជាតួនៃរត់កម្លាំងប្រជាពលរដ្ឋដូចជាប្រេងដូចជាសាំងអញ្ចឹងចាក់អណ្ដាតទេទៅមុខរហូតហើយធ្វើបានអញ្ចឹងតម្លៃសាមគ្គីគ្នានេះគឺសំខាន់ណាស់ដូចថ្ងៃនេះអញ្ចឹងណាដែលមកគ្រប់ទីទីមិនមែនមកដោយសារអីមិនមកដោយកម្លាំងសាមគ្គីមិនមែនប្រកាន់តែទេប៉ុណ្្នឹងប៉ុនផោះលោកមន្ទីរអបញ្ញាប៉ុណ្្នឹងប៉ុនផោះលោកមន្ទីរអនុរដ្ឋលេខាគណៈផ្ដើមធ្វើណែប៉ុនផ្កាអញរិះសាមញ្ញមិនបាច់ទេអត់ទេគឺពឹងគ្នាទៅវិញទៅមកហើយលុបភាពប្រកាន់ចេញលុបភាពអអន់ខ្នាក់ខ្នំចិត្តរវាងគ្នានឹងគ្នាដោយការធ្វេសប្រហែសបន្តិចបន្តួចការមិនមានរបៀបស្ដាប់ធ្នាប់បន្តិចបន្តួចដោយសារមនុស្សច្រើនតិចអីទៅសល់តែភាពសប្បាយរីករាយទាំងអស់គ្នាក្នុងបុណ្យក្នុងកុសលឥឡូវយើងកើតមកក្នុងជាតិនេះហើយណាស់ក៏យើងបាននាំនេះកសាងស្ពានបានមួយដែរអាចជាស្ពានប៉និតទៅទៀតផងនេះមិនទាន់ធ្វើហើយទេក្រាន់តែបានតោភ្ជាប់តែឲ្យហើយមិនទាន់ហើយទាំងស្រុងទេនៅប្រហែលជា 30% ទៀតកណា 30% ហើយទៀតគឺស្អាតភ្លឹងតែម្ដងផ្លាចិលាចរិតអីអីគ្រប់សពបែបយ៉ាងយើងទាំងអស់គ្នាត្រូវចេះស្រឡាញ់សន្តិភាពផ្លូវចិត្តនិងសន្តិភាពផ្លូវកាយសន្តិភាពផ្លូវចិត្តគឺចេះធ្វើចិត្តឲ្យរីករាយក្នុងអ្វីដែលខ្លួនមានហើយព្យាយាមដោះស្រាយនៅបញ្ហាដែលកំពុងជួបសន្តិភាពផ្លូវកាយកុំទៅបង្កនៅចំនួនកុំទៅប្រកាន់ច្រើនពេកព្រោះការប្រកាន់ច្រើនពេកនេះវាធ្វើឲ្យបាត់បង់នៅមិត្តភាពវាធ្វើឲ្យបាត់បង់នៅសេចក្តីថ្លៃថ្នូរវាធ្វើឲ្យបាត់បង់នៅតម្លៃនៃសាមគ្គីភាពលោកទាំងឡាយហើយសាមគ្គីនេះមានផល2យ៉ាងសាមគ្គី1សាមគ្គីខុសនិងសាមគ្គី1ទៀតគឺសាមគ្គីត្រូវ
ដូចជាយើងបង្កើតកម្លាំងចលនាអីមួយយ៉ាងកម្លាំងនោះក៏ជាសាមគ្គីដែរប៉ុន្តែជាសាមគ្គីខុសប៉ុន្តែបើយើងបង្កើតនៅការរួបរวมក្នុងការកសាងប្រទេសយើងក្នុងការអភិវឌ្ឍសាសនាយើងក្នុងការអភិរក្សប្រពៃណីទំនៀមទម្លាប់យើងនោះគឺយើងធានាឲ្យបាននៅភាពសាមគ្គីត្រូវភាពរុងរឿងឧត្តមភាពជាប្រយោជន៍ជាកិត្តិយសនុភាពបញ្ជាក់អំពីតម្លៃចិត្តសាស្ត្ររបស់យើងលោកទាំងឡាយហើយយើងធ្លាប់ជាពូជមហានគរណាតែបច្ចុប្បន្នយើងបាត់បង់ស្ទើរតែឈ្មោះជាមហានគរមកនៅសល់កូននគរព្រោះយើងអត់សាមគ្គីគ្នានឹងឯងមិនបន្ទោសអ្នកនេះបន្ទោសអ្នកនោះទេហើយមកពីយើងអាត្មានិយមពេកតែបើយើងភ្ញាក់រលឹកពង្រួមពង្រួមឲ្យមើលឃើញអ្នកណាក៏ជាបងជាប្អូនយើងនោះយើងមិនប្រកាន់អីទៅទៀតមែនហើយស្បែកត្បិតថាមនុស្សមានអាក្រក់មានល្អប៉ុន្តែយើងមិនកប់បីរឿងបន្តិចបន្តួចទៅពុះហែកទៅពុះត្រែកឲ្យប្រជាជនប្រជាជាតិរបស់យើងបែកបាក់គ្នាទេហើយការបែកបាក់គ្នាកើតឡើងចេញអំពីសម្ដីអសរុះហ្នឹងឯងលោកទាំងឡាយហើយជេរគ្នាសាមគ្គីគ្នាទេការសាមគ្គីនេះគឺការពោលពាក្យពិរោះភាសាការអប់រំមនុស្សដោយហេតុនិងផលដោយសម្ដីដែលជាគតិបណ្ឌិតកុំនាំគ្នាប្រមាថការទៀនគ្នាកុំនាំគ្នាពោលពាក្យអសរុះដាក់គ្នានឹងគ្នាតែធ្វើឲ្យយើងបាត់បង់តម្លៃជាមនុស្សផងនិងបាត់បង់នៅសាមគ្គីផងហើយតបកាន់ហើយបែកជាបាក់ជាក្រុមហើយមានអ្នកត្រមានអ្នកកាន់ជើងរៀងខ្លួនហើយអញ្ចឹងចង់ក្រោយរត់អ្នកខុសអ្នកត្រូវមិនឃើញទេចំណេញតែខ្មែរបែកបាក់គ្នាទេអញ្ចឹងហើយខ្ញុំកណាខ្ញុំសូមផ្ដាំដល់ប្រជាពលរដ្ឋបរិស័ទទាំងអស់ដែលមានសក្តិជ្រះថ្លានឹងខ្ញុំកណាក្តីមិនទាន់មានសក្តិជ្រះថ្លានឹងខ្ញុំកណាក្តីសូមឲ្យលៃយ៉ាងម៉េចស្ថិតក្នុងក្របខ័ណ្ឌសាមគ្គីគ្នាហើយបញ្ចេញនៅសមត្ថភាពរបស់ខ្លួនក្នុងការជួយជ្រោមជ្រែងដល់ប្រជាជាតិយើងដល់ប្រទេសយើងឲ្យបានរីកចម្រើនជាពិសេសសាសនារបស់យើងឲ្យបានឋិតថេរគង់វង្សនៅជាគំនិតជាបញ្ញាជួយជាគំនិតផ្លូវចិត្តផ្លូវកាយឲ្យដឹងបាបបុណ្យកុសលទាំងទោសនិងគុណទាំងឡាយពជាសុខកាយសបាយផ្លូវធម៌យើងត្រូវរួមគ្នាជួយជាគំនិតលើយ៉ាងម៉េចឲ្យប្រយោជន៍នោះស្ថិតក្នុងប្រយោជន៍ជាតិរបស់យើងប្រយោជន៍សាសនារបស់យើងប្រជាជនយើងសង្គមយើង
បងប្អូនកូនចៅយើងហើយតើកាលណាយើងរឹកចម្រើនយើងអ្នកមានទៅគេគោរពឯងហើយលោកទាំងឡាយឥឡូវយើងកើតពីតកោកសិករក៏ដោយតែយើងខំប្រឹងកើតជាអ្នកមានទៅលែងអីគេគោរពគេកោតគេក្រែងទេប្រទេសជាតិយើងក៏ដោយងើបពីសង្គ្រាមក៏ដោយងើបពីកាប់ចាក់គ្នាក៏ដោយតែបើយើងប្រឹងប្រែងប្រទេសយើងឲ្យកើតជាប្រទេសអ្នកមានមានសេដ្ឋកិច្ចល្អមានប្រាក់ចំណូលល្អមានអ្នកចេះដឹងច្រើនលែងអីយើងនឹងត្រូវបានគេគោរពគេកោតប្រទេសជាតិយើងមានមុខមាត់ឡើងវិញទេបើចង់សូមឲ្យយើងរក្សានៅតម្លៃថ្លៃធ្នូជាប្រជាជាតិមួយដែលមាននៅស្ដាប់ធ្នាប់នៅសាមគ្គីហើយបង្កើតឲ្យមានភាពរីកចម្រើនលើគ្រប់វិស័យបូករួមវិស័យសាសនានេះមួយក្នុងវិស័យផ្សេងផ្សេងដែរមានប្រពន្ធនឹងទៅចោថ្ងៃបាក់រសៀលទៅហើយនឹងហើយដើម្បីចូលរួមជាចំណែកក្នុងបុណ្យកុសលផ្កាមហាសាមគ្គីដឹកនាំនៅលោកទាវសពុតសបញ្ញរតរដ្ឋលេខអនុរដ្ឋលេខាធិការសូមបេក្ខនារីដើម្បីប្រមូលថវិកាមកកសាងអន្តេវាសិកស្ថានសម្រាប់លោកយាយលោកតាស្អែកនេះផងលោកទាវអ្នកអង្គញាឆ្លងស្ពានស្អែកនេះផងលោកទាំងឡាយថ្ងៃនេះមិនដឹងជាអស់លោកត្រូវស្នើអ្នកណានេះមកនោះមកដល់ហើយនឹងហើយព្រឹកមិញប្រហែលជាត្រឡប់ទៅវិញជាង 50,000 ណាឥឡូវល្ងាចនេះចាប់ទេសនាឲ្យទៅវិញឬក៏នៅជាតិនឹងហើយបើនៅតើទៅចូលទៅក្នុងកោះអញ្ចឹងចាប់ទេសនាយើងចូលទៅក្នុងកោះទៅរៀបជាជួរឲ្យទៅនឹងហើយហើយស្អែកយើងបន់ឆ្លងស្ពាននឹងវេផ្កាប្រាក់អញ្ចឹងពេលចាប់ទេសនាអ្នកណាត្រូវកាត់ស្អីស្អីទៅកោះទៅបានទាំងអស់គ្នាបើនៅនឹងអត់មានផ្លូវដើមបានទាំងអស់គ្នាទេអញ្ចឹងបើអត់ជួបព្រះអង្គយ៉ាត់ស្ដាយក្រោយនឹងហើយអញ្ចឹងណែអ្នកណាចង់ជួបអីទៅកោះទៅចូលជួចូលបន្ទាត់គេទៅហើយលោកទាំងអស់តបស្នងសងប្រគុណនេះសូមលើកយកកងការមហាកសលកើតឡើងពីពុទ្ធចេតនាមញ្ញៈចេតនាអបរាបរចេតនាជាជាក្នុងពុទ្ធសាសនានឹងជាបុណ្យជាកសលដែលកើតឡើងពីធម្មទាននេះសូមបានសម្រេចជាប្រយោជន៍ក្នុងបច្ចុប្បន្នភាពផងក្នុងអនាគតផងជាប្រយោជន៍ជាលោកកិយសម្បត្តិផងជាលោកកតរៈសម្បត្តិផងអស់លោកប្រាថ្នានៅពរណាសម្បត្តិណានោះសូមឲ្យបានសម្បត្តិនៅពរនោះសម្បត្តិនោះកំបីអខានឡើយអយ៉ាងធម្មទេសនាទេសេសាមនេះរីធម្មវសេសទេសនាសម្ដែងដោយខ្ញុំមកណាអាត្មាភាពកសនមត្តចាប់តែប៉ុណ្ណេះឯងអេវាំងសាធុសាធុសាធុ